ួនរកជាតិទី1ឥឡូវនេះបាទសូមគោរពអញ្ជើញទស្សនាការប្រកួតទី1បាទបង្គោលក្រហមជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាកុងសមោបង្គោលខៀវមកពីបារាំងអ៊ីវកូអ្នកកណ្ដាប់ដៃឆ្វេងស្ដាំពីដៃទៅលើកុងសមោគាត់ឆ្វេងទៅលើសម្បូរហែឆ្វេងហែឆ្វេងសម្បូរទាត់ឆ្វេងអ៊ីវកូដើរចូលកណ្ដាប់ដៃស្ដាំដរិចបាត់អ៊ីវកូដើរចូលកណ្ដាប់ដៃឆ្វេងស្ដាំចង្គង់ស្ដាំទៅលើកុងសមោអាយយមកសាច់សនេះមិនសាច់ជ្រូកទេបាទហាមិនលុំលុំឲ្យទៅរួយទេណាកុងសមោតាប្រហែលហ្នឹងអ៊ីវកូអាចនឹងហូបបថាបានហើយបើអ៊ីវកូប្រហែលហ្នឹងអាចនឹងកុងសមោហូបកថាបានខៅឆ្វេងម្ដាយទៅលើកុងសមោវិញស្ដាំពីដៃទៅលើកុងសមោប៉ះខុំញ៉ែបន្តិចញ៉ែបន្តិចកែកពុះមួយផឹងទៅលើគុំសមោអូហូយឡោមកកំភ្លែណែរត់ឆ្វេងស្រាលស្រាលធាក់ឆ្វេងស្រាលស្រាលបន្តទៀតកណ្ដាប់ដៃឆ្វេងស្រាំសមោទឹកឆ្វេងមកជើងយកកោដល់ចូលឆ្វេងបាទស្រាំឆ្វេងពីដៃទៅលើដងខ្លួនគុំសមោញ៉ែញ៉ែគុំសមោទឹកឆ្វេងមកបុកស្មងអ៊ីវកោដល់ចូលដល់ចូលគុំសមោដកកណ្ដាប់ដៃឆ្វេងស្រាំពីដៃអ៊ីវកោទៅលើគុំសមោអាយអូយទាត់ស្រាំគុំស្មងធាក់ឆ្វេងទាត់ឆ្វេងគុំស្មងមកចូលសើស្រាមអូហូយគាត់ឆ្វេងគុំស្មោគាត់ឆ្វេងប្រមុខស្មោតាចូលតាចូលគុំស្មោគេធាក់ទប់គាត់ឆ្វេងទៅលើស្មោរាក់ឆ្វេងទៅលើស្មោកណ្ដាប់ដៃឆ្វេងស្រាមទៅលើស្មោបាទស្មោដូចជានៅខ្វះភាពក្លាហានឬក៏យើងហៅថាខ្វះឆន្ទៈក្នុងការប្រកួតកណ្ដាប់ដៃឆ្វេងយកកូននៅតែព្យាយាមដើរចូលបុកកែងជុំគុំស្រាមបាទយើងមើលនេះគឺគួរជាទីមោទនៈណាបាទដោយសារតែគាត់ជាជនជាតិប្រាងទេប៉ុន្តែគាត់ស្រឡាញ់គុណខ្មែរគាត់ហាត់ឲ្យអាចឡើងអវ័យជាមួយយើងម្ចាស់ក្បាច់គុណបានហើយឆ្វេងហើយវាយបានយ៉ាងល្អទៀតធាក់ស្ដាំទាត់ឆ្វេងគុំសមោសងឆ្វេងបានមួយជើងវិញអវ័យដែលគាត់មានលើគុំសមោគឺគាត់មានឆន្ទៈក្នុងការប្រកួតតែម្ដងនេះគឺអវ័យដែលខ្ញុំមើលឃើញចំពោះមុខតែបងប្អូនក៏មើលឃើញនៅខ្ញុំដែរគឺគាត់មានឆន្ទៈក្នុងការប្រកួតគាត់មោះមុតគាត់ជឿជាក់លើខ្លួនឯងទោះបីគាត់ជាមិនមែនគាត់មិនមែនជាម្ចាស់ក្បាច់គុនប៉ុន្តែគាត់មានចន្ទៈពេញខ្លួនគាត់ស្ដាំទៅលើអ៊ីវកូអ៊ីវកូដើរចូលខៃឆ្វេងម្ដាយទៅលើគុំសមោដើរចូលកែងរុលបុកចូលទៅលើគុំសមោគុំសមោទាត់ឆ្វេងមកបុកស្មោអ៊ីវកូងក់ក្បាលឲ្យដើរចូលសើស្ដាំសមោថយផុតឆ្វេងស្ដាំដងខ្លួនគុំសមោព្យាយាមទាត់ឆ្វេងណែប្រយ័ត្នឲ្យមែនតើណាប្រយ័ត្នម្ចាស់របស់ណែណែបបាក់របស់ភញៀវណែណែកណ្ដាប់ដៃឆ្វេងអ៊ីវកូដើរចូលបុកកែងជុកគុំស្ដាំជុកគុំឆ្វេងទៅលើគុំសមោជុកគុំស្រាមទៀតគុំសមោសបានមួយជុកគុំយ៉ាស្រាមទៅលើសមោសមោញាក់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 អ៊ីវកូញាក់វិញសមោគាត់ឆ្វេងអ៊ីវកូចាប់ជើងហើយក៏លើកបំបាស់ផ្ដួលចោលបាទមិនលុំលុំទេអ្វីដែលសម្បូរខ្វះគឺសម្បូរខ្វះឆន្ទៈឈ្មោះលោកពីស្ថាប័នម៉ុងសេសិនឆ្នាំ2017 Gensburg Real Yemen បាទ Gensburg Real Yemen Premium Beer បាទឥឡូវទស្សនាទឹកទី2គាត់ស្ដាំសងឆ្វេងមកជើងផ្កាប់ចានអូហូយកណ្ដាប់ដៃឆ្វេងស្ដាំមកពងហៅគាត់ឆ្វេងយកកោព្យាយាមដើរចូលដូរកណ្ដាប់ដៃគាត់ស្ដាំមកជើងច្រាស់ជើងគ្នាបន្តការប្រកួតខាវឆ្វេងទៅលើគុំសមោអីអាយ៉ាកែងសស្លាបស្លាប់បាន200,000ពីលោកប្រិទ្ធតាំងណាំស្រុនបាទមិនថាជនជាតិខ្មែរមិនថាបរទេសទេបើឲ្យតែប្រើក្បាច់ពិសេសបាទគាត់ស្ដាំគាត់ឆ្វេងគាត់ឆ្វេងកាប់ចានយកកោតាមទៅឲ្យសម្រាប់សង្ឃប់ទៅលើអាគុំសមោហែឆ្វេងទៅលើសមោសមោគាត់ឆ្វេងមកមុខស្មងយកកោដើរចូលតាមទៅបាទអ៊ីវកូគាត់មិនមែនថាមិនឈឺទេមួយជើងមួយជើងគង់សម្បោតែអ្វីដែលគាត់មានលើគង់សម្បោបន្តិចនោះត្រង់គាត់មានឆន្ទៈជាងគាត់ស្លុយជាងមកយើងនិយាយភាសាខ្មែរគេថាគេស្លុយជាងយើងបាទធាក់ឆ្វេងមួយជើងតាមទៅគាត់ឆ្វេងអូហូយមួយជង្គង់អ៊ីវកូអមាញ់មិញនេះមកក្បាច់នេះវិលមកជុំឲ្យមូជង្គង់ចុះនេះយ៉ាល្អមែនតើគាត់ឆ្វេងអ៊ីវកូចាប់ជើងឲ្យដើរចូលអបទួបកាច់កង្វល់មកជុំពីជុំអញ្ញាកដាលអន្តរាគមបំបែកគាត់ស្ដាំទៅលើបាទគាត់ឲ្យខែខែទៀតទៅលើគុំសមោយូកូដើរចូលសមោទឹកឆ្វេងប៉ះហុំអ៊ីវកូដើរចូលដូរកណ្ដាប់ដៃខែស្ដាំដៃអាយយទៅឲ្យតាមតាមកែងមួយផឹងទៅលើសមោចូលអោបោះជុំខែទៀតអាយយអាត្រង់ហ្នឹងដែលខ្ញុំចង់និយាយបាទ
ហើយសមោដកអ៊ីវកូតាត់ឆ្វេងសមោតាត់ឆ្វេងសងអ៊ីវកូដើរតាមសមោរត់ពេញរេងណាសមោគាត់មានចំណុចល្អជើងគាត់ល្អជាងតែគាត់ហាក់មិនចោតហ៊ានដោបាទបណ្ដោយឲ្យគេបោះកណ្ដាប់ដៃជង្គង់បែបនេះខ្ញុំគិតថាអត់ល្អទេទៅបាត់ហើយបាទប្រហែលជាអាចប៉ះចំបរិបការពៀបរិបអាយ៉ាងឡើយចាំមើលរូបភាពយឺតយឺតទាំងអស់គ្នាឲ្យមានភាពយុត្តិធម៌កុំឲ្យថាយើងខាងណាខាងណីព្រោះកីឡាករតែគាត់ឡើងវ័យគឺខ្ញុំដែលជាអ្នកអធិប្បាយនេះគឺនៅកណ្ដាលប៉ុន្តែត្រង់ថាអ្វីខ្ញុំឃើញខុសគឺខ្ញុំនិយាយខុសហើយឃើញត្រូវគឺខ្ញុំនិយាយត្រូវវាតែប៉ុណ្ណឹងទេប៉ុន្តែបើឲ្យលំអៀងទៅខាងណានោះមិនមានទេអូពេញមួយចង្គង់ណែនរណាថាមិនឈឺលោកព្រះវ៉ាម្ដាយអើយម្ដាយទៅហត់ស្រាប់ផងមកថែមយ៉ាងទៀតអូយបាទអ៊ីវកូបាទគាត់បានប្រើបច្ចេកទេសជង្គង់របស់គាត់ខុសទៅនឹងប័ណ្ណបញ្ជានៃការប្រកួតអាញាកដាលធ្វើការពមៀនហើយអ៊ីវកូក៏គាត់បានសុំទោសដែរអូសៅឆ្វេងម្ដាយមិញនេះបើត្រូវដល់ញ័យបាទស្រាប់មកបោះអូមហាមិត្តយឹមសំនៀងផងបាទដែរកំពុងទស្សនាដែរគេអធានហើយឆ្វេងម្ដាយទៅលើសំបូបែនឆ្វេងស្រាប់ថាសំបូទឹកឆ្វេងកាត់ចានអ៊ីវកូដើរចូលបដូរតាមក្តាប់ដៃហើយទឹកឆ្វេងទៅលើគុំបាអ៊ីវកូអ៊ីវកូបដូរក្តាប់ដៃឆ្វេងស្រាមចូលអោបជង្គង់ឆ្វេងជង្គង់ឆ្វេងទៀតអ៊ីវកូតាមទៅទៀតហើយតាមទៅសំបូជីយឹមដកអ៊ីវកូទឹកឆ្វេងបដូរក្តាប់ដៃឆ្វេងទឹកឆ្វេងប៉ះគុំអ៊ីវកូដើរចូលក្តាប់ដៃឆ្វេងស្រាមពីដៃគុំសំបូរកាសតបតអ៊ីវកូជីយឹមសធាប់មកហើយអាយូយអោបផ្នែកក្តាប់ដៃស្រាមអ៊ីវកូបាសមោតបាត់ឆ្វេងយោកោតាមចូលសងឲ្យទឹកស្ដាប់មួយជើងទៅលើគុំសបោកែងសងស្លាប់អូយបាត់អោបកែងចង្គង់តែផឹងដល់ឥឡូវហើយបាញ៉ាកណ្ដាលកំពុងតែហាមប្រាមកែងពីក្រៅកចង្កឬក៏ពីលើសន្ទុះក្បាលយោកោដើរចូលទឹកឆ្វេងស្រាលសបោទឹកស្ដាប់ថែមទៀតសបោមិនទាន់តបតបានឥឡូវនេះយោកោដើរចូលប្រូក្រាប់ដៃសបោដកថយរត់ឆ្វេងមើលយោកោតោះឆ្វេងទៀតអ៊ីវកូថយផុតអ៊ីវកូហាក់មិនចាំមិនញត់អូហូយបោះកែងមួយចូលល្អមែនទែនទៅលើគុំសបោណែចាប់បោះជង្គង់ទៀតវ៉ាវអាយអូយមួយជើងអើណែកន្លែងនេះគុំសបោអត់គួរក៏បៃប្រាអេរីយ៉ាបាល់បែបនេះទេដួលហាមខែមការប្រកួតត្រូវតែមានចិត្តអំណត់អត់ធ្មត់និងគ្រប់ទៅតាមបទបញ្ជានៃការប្រកួតបាទអ៊ីវកូដើរចូលរិចស្ដាំអាយ៉ាសមោក៏បញ្ជូនក្រាប់ដៃឆ្វេងទាត់ឆ្វេងទៅលើអ៊ីវកូអ៊ីវកូដើរចូលសមោនៅតែដកអ៊ីវកូនៅតែចូលសមោទាត់ឆ្វេងមកមុខស្មងអ៊ីវកូនៅតែដើរចូលទាត់ឆ្វេងទៅលើសមោដើរចូលប្រូក្រាប់ដៃស្ដាំហើយដើរចូលទៀតណែយើងមើលគាត់ណាយើងមិនមែនកាន់យ៉ាងណាទេយើងឃើញតែយើងនិយាយចឹងសមោមិនមែនអត់បច្ចេកទេសទេប៉ុន្តែសមោខ្វះឆន្ទៈបាទអ៊ីវស្ដាំអ៊ីវកូគាត់ត្រូវប៉ុណ្ណឹងក៏ប៉ុន្តែគាត់នៅតែដើរចូលបាទនៅតែបន្តចូលតាមមកទៀតហើយការចូលរបស់គាត់នេះយើងមើលក៏មានការប្រុងប្រយ័ត្នដែរគាត់មិនចេះតែចូលកែងពីរកែងហើយថែមទៀតជង្គង់ឆ្វេងវ៉ាវអូហូយប៉ះហើយអត់បានទេណាយើងអត់អាចមើលស្រាលគាត់បានទេដូចខ្ញុំនិយាយយ៉ាងសាច់សនេះមិនជ្រុកសាច់ជ្រុកបីជាន់ទេបងប្អូនមកហើយដើរចូលទៅទៀតដើរចូលធាក់ស្ដាំទៅលើសំបូរតែព្យាយាមប្រូកែងសំបូរតដកយោគោនៅតែតាមតស្ដាំទៅលើសំបូរតស្ដាំទៅទៀតដើរចូលអ៊ីវកូទឹកស្រាមទៀតសបោនៅតែដកថយអ៊ីវកូនៅតែដើរតាមវ៉ាវបីទឹកពេញដែរអ៊ីវកូជាយើងសន្ធាប់ទៅលើសបោកៃសូស្រាមទៅមួយទៀតហើយជង្គង់ស្រាមជង្គង់ស្រាមវ៉ាវល្អមែនទែនសំសសើបាទចិនចិនស្បៃសណាមិនមែនអន់ងោះណាដែលមកក្បែរអូយជង្គង់ហោះវ៉ាវគួយអូយឥឡូវមកទស្សនាការប្រកួតតែម្ដងអ៊ីវកូនៅតែដើរចូលនៅក្នុងទឹក4អើចូលទៀតសម្បោហាក់ប្រជាលេងសើដកថយហើយនៅក្នុងទឹកនេះរត់ឆ្វេងម៉ែមួយជើងតាត់ឆ្វេងមកទៀតតែអ៊ីវកូនៅតែដើរចូលសម្បោញាក់សម្បោទាត់ឆ្វេងមកបែកឃុំភាក់ឆ្វេងទៀតអ៊ីវកូដើរចូលទាត់ស្ដាប់សម្បោទាត់ឆ្វេងអ៊ីវកូទាត់ស្ដាប់អ៊ីវកូនៅតែតាមប្រដូក្រាប់ដៃម៉ែស្ដាំឆ្វេងពីដៃទៅអ៊ីវកូល្អមែនទេដើរចូលអ៊ីវកូនៅតែដើរចូលទាត់ឆ្វេងសម្បោទាត់ឆ្វេងសងអ៊ីវកូតាមដឹកស្ដាំអ៊ីវកូដើរចូលចាប់បានបោះជង្គង់ពីរជង្គង់ទៅលើសំបោអាញាកណ្ដាលប្រាប់សំបោកុំឲ្យបែកខ្នងអ៊ីវកូដើរចូលទាត់ឆ្វេងសំបោទាត់ឆ្វេងប៉ះគុំអ៊ីវកូដើរចូលធាក់ឆ្វេងបន្តហ
ើក៏ដារិកស្រាំចូលរងខ្លួនអាយយសំបោសំឆ្វេងបានវិញហើយឆ្វេងផឹកអ៊ីវកូននៅតែដើរចូលទេបបែលបាទមកដល់ទឹកពួននេះអ៊ីវកូននៅតែមិនដកថយទេកែងព្រះស្រាំបាទបន្តទៀតដើរចូលទៅទៀតសំបោព្យាយាមតុបហក់បោះជង្គង់អ៊ីវកូនដើរចូលសំបោតុបឆ្វេងតុបឆ្វេងទៀតអ៊ីវកូននៅតែដើរចូលទៀតអើយមួយជើងស្រាំអ៊ីវកូននេះល្អមែនតើធ្វើឲ្យគង់សំបោផ្ងាក្រោយបោះជើងត្រង់ព្រះស្រាំតែគង់សំបោមាត់ឆ្វេងចូលដងខ្លួនចលោតុបឆ្វេងឆ្វេងទៅទៀតអ៊ីវកូននៅតារាចូលខែឆ្វេងថែមស្រាំកែងទៅទៀតបាទវ៉ាវសំសសាមែនតើអ៊ីវកូនតុបស្រាំតុបឆ្វេងសំបោមាត់ឆ្វេងមាត់ឆ្វេងដងខ្លួនអ៊ីវកូននៅតែព្យាយាមតាមតាមកែងមកប៉ាខុំកែងមកកណោតវ៉ាវចេះមកកំ ple តុបស្រាំទៅលើសំបោហើយស្រាំទៅលើសំបោខែឆ្វេងសំបោដោឆ្វេងបានម្ដាយរត់ឆ្វេងទៅលើសំបោតោះស្រាំទៅលើសំបោឆ្វេងសំបោខៅឆ្វេងខោអ៊ីវកូនប្រាក់មិនគូចង្គង់មួយចង្គង់ពីរចង្គង់បីចង្គង់កាច់បច្ច្រាវ៉ាវអាចារ្យមែនមែនអ៊ីវកូនជាលើកទី1សម្រាប់គាត់តែគាត់ធ្វើបានល្អឆ្វេងចូលដងខ្លួនអ៊ីវកូនម្ដាយអ៊ីវកូនតោះស្រាំសំបោបាត់ស្រាំទៀតសំបោររបស់ឡោះទៅហើយឆ្វេងចូលដងខ្លួនអ៊ីវកូននៅតារាចូលបាត់ខុំដាចូលគាត់ឆ្វេងចូលទៅទៀតអ៊ីវកូនកែងបាត់ស្រាំជុកគងឆ្វេងទៀតជុកគងឆ្វេងជុកគងឆ្វេងវ៉ាវអូហូយបលហត់បាននេះណាអត់លេងលេងលុំលុំមួយអ៊ីវកូនបាននេះល្អមែនតើឆ្វេងទៅលើដងខ្លួនអ៊ីវកូនអ៊ីវកូនដាចូលជុកគងស្រាំហើយចូលអាប់ជុកគងស្រាំជុកគងឆ្វេងអូហូអាមេរិកចាញ់ប្រៀបអ៊ីវកូខ្លាំងមែនតើគាត់ឆ្វេងកែងសោះស្លាមណែចេះគ្រប់ក្បាច់ជង្គង់ជង្គង់ពីមុខជង្គង់ទៀតទៅហើយជង្គង់ទៀតទៅហើយអូយសម្លាញ់ហើយដែរអាញាកដាលមិនរត់ទៅលើសំបោណែឱកាសអ៊ីវកូហើយមានឱកាសទេអាចផ្ដួលគង់សំបោបានទេអូគុណទឹកនេះយើងមើលទៅលើសំបោហាក់បីជារងនឹងការវាយច្រើនពីអ៊ីវកូដែលឆ្វេងស្រាំទៀតហើយបើកឆាកទឹកទី5ថែមស្រាំមួយជើងទៀតឆ្វេងស្រាំទៀតសំបោមិនទាន់បានតឲ្យតិចឆ្វេងស្រាំទៅទៀតហើយបាត់បោះឆ្វងឆ្វេងចូលមួយឆ្វងល្អឆ្វេងស្រាំឆ្វេងស្ដាំអូសំបោកាច់ហើយរុញអ៊ីវកូធ្វើអ៊ីវកូដួលបានមកលើកទេទៅឲ្យតាមទៅទៀតហើយត្រត់ឆ្វេងស្រាស្រាល្អមែនតើណាជង្គង់អ៊ីវកូនេះស្ដាំដរិចចំឃុំសំបោតត់ឆ្វេងមួយជើងបានត្រឡប់មកវិញឆ្វេងស្រាំអ៊ីវកូសំបោតត់ឆ្វេងមកដល់អ៊ីវកូដើរចូលដើរចូលសំបោធាក់ទប់ធាក់ទប់ទៀតជង្គង់ហោះចូលស្អប់ជង្គង់អ៊ីវកូជង្គង់អ៊ីវកូទៀតបាច់បច្ច្រាបាទអ្នកកណ្ដាលបបែកបន្តការប្រកួតគាត់ឆ្វេងស្រាលស្រាលសំបោជាយឹមតាមគាត់ឆ្វេងអ៊ីវកូថយផុតតាមមកវិញធាក់ស្រាំទៅលើសំបោតាមហើយដរិចស្រាំសំបោមាត់ឆ្វេងចូលចុងដង្ហើមអ៊ីវកូខៅឆ្វេងប៉ះខុំណែឆ្វេងស្រាំដោអោបជង្គង់អ៊ីវកូជង្គង់ជង្គង់សំបោអូជង្គង់ជង្គង់ចឹងចឹងនឹងដូចទឹកអេលម៉ោះឲ្យអ៊ីវកូចឹងបន្តការប្រកួតរះឆ្វេងដរិចស្ដាំសើចស្ដាំទៀតស្ខៅបានម្ដាយវិញរះទប់ប្រើអ៊ីវកូចូលអ៊ីវកូប្រើក្បាច់ជង្គង់ហោះពីចង្អាយជង្គង់ឆ្វេងចាក់ចូលជង្គង់មកទៀតកែងអូអត់នៅស្ងៀមយើទៅមកកាផ្លេអ៊ីវកូមានទាំងអស់ចាប់ក៏គេមានឱកាសប្រើបច្ចេកទេសកែងជង្គង់តោះឆ្វេងសំបោថយផុតសំបោតាមតោះឆ្វេងមកជើងទៅលើអ៊ីវកូអ៊ីវកូដើរចូលសំបោមាត់ឆ្វេងទៅលើក្បាលពោះអ៊ីវកូដើរចូលខែស្រាំញុកចង្គង់ឆ្វេងចូលតាមទៅទៀតញាក់តោះស្រាំមកជើងទៅលើសំបោព្រះស្រាំទៀតសំបោតោះឆ្វេងទៅលើអ៊ីវកូសំបោអ៊ីវកូដើរចូលអោបជាប់ចង្គង់សំបោស្រាលស្រាលមកលើអ៊ីវកូអញ្ញាក្រាពោះបបែកគាត់ឆ្វេងណែមាត់ឆ្វេងម្ដាយចូលចុងដង្ហើមអ៊ីវកូគាត់ឆ្វេងត្រឡប់មកវិញណែសោយស្រាំម្ដាយលើសំបោថែមស្រាំមកទៀតតាមកដរិចអូយមាត់ឆ្វេងម្ដាយអ៊ីវកូលឹបផុតទៀតជង្គង់ហោះពីចង្អាយចាក់បានហើយខ្ទាស់អញ្ញាក្រាលបំបែកសំបោគេលើកជើងខ្ទាស់តន់បាទអ៊ីវកូអត់មានឱកាសប្រើជង្គង់នៅសល់30វិនាទីចុងក្រោយទៀតហើយវិញស្ដាំខុសតាមទៅមុខទៀតអ៊ីវកូនៅតែដើរចូលអត់ដកថយទេបាទពេលវេលាមិនរំចាំទេចិត្តអស់ទៅហើយគាត់ឆ្វេងឯងអា
ៅស្រាំលឹកផុតខៅឆ្វេងនឹងក៏ផុតដូចគ្នាតុតស្រាំទៅលើសមោសមោតុតឆ្វេងមកមុខស្មងខៅឆ្វេងទៀតអៀវខោដល់ចូលបាត់កាយមួយប៉ោះជុំគងទៀតអាយ៉ាអូយធ្ងន់ណាអាចុងក្រោយកាន់តែធ្ងន់ទឹកទី5អូហយបង្គោលឃីវញ៉ាកលកអ៊ីវកូគោលឃីវឈ្នះមកគេមែនឈ្នះមែនឥឡូវបង្គោលឃីវអ៊ីវកូឈ្នះគង់សម្បូរដោយបន្ទុក